បាទសូមបន្តស្វាគមន៍ប្រិមត្តចូលរួមបាទជំរាបសួរបាទយកបាទជំរាបសួរខ្ញុំជួននេះទៅពីព្រៃវែងទៅបងបាទអរគុណបងលីអេបងនេះពីខាងព្រៃវែងបាទសូមអញ្ជើញបាទបាទបាទខ្ញុំហ្នឹងក៏សូមចូលរួមជាមួយលោកតាបន្តិចបើយើងនិយាយពីសាសនាគឺតាមអារម្មណ៍ខ្ញុំហ្នឹងខ្ញុំថាសាសនាគឺជាជំនឿមួយណាវាមានជាតិមុខជាតិមុនជាតិក្រោយអញ្ចឹងណាបច្ចុប្បន្ននេះអញ្ចឹងដែរអានេះបើយើងពិចារណាទៅបុណ្យនឹងបាបព្រះហ្នឹងបានបែងចែកមនុស្សជា4ប្រភេទមនុស្សនោះអញ្ចឹងមនុស្ស8តោមនុស្ស3មនុស្ស2ឬដូចឆានណោឬក៏មនុស្សទេវតាអញ្ចឹងទៅណាអញ្ចឹងបានន័យថាព្រះហ្នឹងក៏គាត់មនុស្សវិញណាក៏នៅតែកូនព្រះដែរអញ្ចឹងណាអញ្ចឹងព្រះបានន័យថាគាត់នៅកណ្ដាលកណ្ដាលណាព្រះសម្ដីអាក្រក់ក៏កូនព្រះមនុស្សល្អក៏កូនកូនព្រះដែរអញ្ចឹងណាអញ្ចឹងបានន័យថាវិន័យរបស់ព្រះហ្នឹងវាធូររលុងពេកណាហើយបើយើងគិតទៅតាមជំនឿវិញដល់ជាតិមុខជាតិមុនជាតិក្រោយអីចឹងទៅវាធ្វើឲ្យមនុស្សហ្នឹងវាកាន់តែគុំជ្រៀងទៅទៀតណាអ្នកជឿចេះតែជឿទៅអ្នកគេបើកយកបានគេចេះតែបើកយកបានទៅអញ្ចឹងណាបានបើអ្នកនិរិឆានគេចេះតែនិរិឆានទៅអ្នកល្ងងខ្លាយចេះតែល្ងងខ្លាយទៅអ្នកចេះចេះតែចេះទៅអញ្ចឹងណាអញ្ចឹងបានន័យថាអ្នកទាំងអស់គឺកូនព្រះទាំងអស់អូអានេះនេះគឺយល់ខ្ញុំណាតែដល់ពេលមករត់វិញរត់គឺយើងដឹកនាំវាមានច្បាប់ដល់មានច្បាប់អ្នកអាក្រក់ចាប់ដាក់ទុកទុកធ្ងន់យកសម្បត្តិចោលណាអានេះគេហៅថាច្បាប់រឹតបន្តឹងនៃមនុស្សកុំឲ្យវាជ្រួតជ្រួតខ្លាំងពេកអានេះគឺយល់ខ្ញុំណាហ្នឹងហើយអញ្ចឹងប្រទេសណាក៏គេធ្វើអញ្ចឹងដែរប៉ុន្តែគេអត់រំលងពីសាសនាទេហ្នឹងហើយហើយសាសនាហ្នឹងយើងស្ព្រះយេស៊ូវគ្រីស្ទអីគេគេទៅគោរពព្រះគេគេគោរពព្រះគេគេទៅតាមថ្ងៃតាមអាទិត្យអញ្ចឹងទៅណាហើយគេមិនទៅជាបរិច្ចាគច្រើនទេណាគេមិនមានបុណ្យនេះបុណ្យនោះចូលតិចបានតិចចូលច្រើនបានច្រើនដូចព្រះយើងរាល់ថ្ងៃទេព្រះយើងរាល់ថ្ងៃហ្នឹងតាអាចារ្យគាត់ជាតែឃោសនាឲ្យចូលតិចបានតិចចូលច្រើនបានច្រើនណាហ្នឹងហើយមិនដឹងគេគាត់ចង់អុកគេមិនខ្ចីខ្ញុំមិនដឹងទេអាហ្នឹងតែបច្ចេកទេសអ្នកធ្វើអីចឹងដែរខ្ញុំមិនហ៊ានថាខ្លាំងពេកទេណាអញ្ចឹងខ្ញុំវិញខ្ញុំគិតថាច្បាប់រដ្ឋប្រហែលជាអាចខ្លាំងជាងសាសនាណាហើយអញ្ចឹងខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយចម្លើយខ្ញុំទួបកទៅលោកតាវិញខ្ញុំចង់ទួថាលោកតាយកនឹងខ្ញុំដែរឬអត់ច្បាប់រដ្ឋនិងសាសនាតើមួយណាខ្លាំងជាងនេះខ្ញុំទួអញ្ចឹងទៅវិញខ្ញុំទួតប៉ុណ្ណឹងសូមចូលរួមប៉ុណ្ណឹងបងប្អូនគោរពលោកតាជូនពរលោកតាបានសុខភាពល្អយូរវែងផងបាទបាទអរគុណច្រើនលោកនីពីព្រៃវែងបាទសូមអញ្ជើញលោកប្រធានបកស្រាយសំណួរលោកនីពីខាងព្រៃវែងបាទបាទខ្ញុំជាជំរាបលោកនីសុខសប្បាយខ្ញុំមួយជ្រុងខ្ញុំអត់យល់ដូចលោកនេះណាខ្ញុំអត់យល់ដូចលោកនេះលោកនេះនិយាយថាវិន័យពុទ្ធសាសនាដូចជាធូររលុងបាទនឹងខ្ញុំបដិសេធធូររលុងនឹងគឺការគ្រប់គ្រងរបស់ក្រសួងធម្មការធូររលុងនឹងដោយសារតែអ្នកដែលតាំងខ្លួនជាពុទ្ធសាសនិកជននឹងមិនគោរពហើយមិនស្គាល់វិន័យហើយជាពិសេសគឺប្រសងនឹងតែម្ដងធ្វើឲ្យពុទ្ធសាសនាច្បុកច្បល់ខ្ញុំយកឧទាហរណ៍មួយជាលោកនីបានជ្រាបណាលោកនី
លោកនីស្គាល់កែវឯងកែវយើងទទួលទានទឹកបើសិនជាលោកនីយកកែវនឹងទៅដួសនិមក់គឺកែវនឹងប្រឡាក់និមក់ឯងប៉ិនពេលណាដែលយើងយកកែវនឹងមកលាងនិមក់ឲ្យស្អាតកែវនឹងនៅដដែលវិញហើយដូច្នេះអ្នកដែលធ្វើប្រឡូកប្រឡាក់នឹងលោកនីអាចតិចទៀនអ្វីបានទៅអស់ប៉ុន្តែសូមមេត្តាកុំឲ្យប៉ះពាល់ពុទ្ធសាសនាថាជាវិន័យធូររលុងមិនមែនទេវិន័យគឺព្រះសម្មាសម្ពុទ្ធបានចែកច្បាស់លាស់84,000ព្រះធម្មកានតាក់ទងរឿងខុសនឹងត្រូវអាក្រក់នឹងល្អសម្រាយរហូតទៅដល់84,000ព្រះធម្មកានគឺច្រើនណាស់គឺបកស្រាយអភិវឌ្ឍដឹងទាំងអស់ហើយសត្រូវរបស់មនុស្សគឺតណ្ហាគឺតណ្ហាគឺអ្វីគឺការចង់បានហើយដូច្នេះការចង់បានជាការល្អមួយប៉ុន្តែមនុស្សយើងគេថាត្រីទូចត្រីទូចខ្លាយទៅជាត្រីធំអាចចង់បានមិនបញ្ហាទេប៉ុន្តែឲ្យតែចង់បានកាប់ចាក់គ្នាកាប់ចាក់គ្នារហូតហើយដូច្នេះបើសិនជាយើងប្រលុតតណ្ហានឹងបានអានឹងយើងបានត្រាស់ជាព្រះអរហន្តឬក៏យើងទៅជាព្រះពោធិសត្វណាលោកនេះឲ្យបានជាដូច្នេះរឿងកំហុសទាំងអស់នឹងក្នុងនាមយើងជារដ្ឋមួយកាន់ពុទ្ធសាសនាហើយយើងមានវត្តច្រើនដឹងប្រមាណ100ប្រមាណ1000ណាគិតពីដុសដូចផ្សិតយើងហើយការគ្រប់គ្រងនឹងគឺដូចរំភើយមិនសូវយកចិត្តទុកដាក់ហើយដូចខ្ញុំសូមនិយាយឡើងវិញដូចប្រសងសប្ដាហ៍នេះឃើញហេតុផលព្រឹត្តិការណ៍ដែលខុសឆ្គងផ្ទុយទៅនឹងវិន័យសង្ឃនឹងកាន់តែច្រើនឡើងច្រើនឡើងហើយយូរទៅពាក់ច្បងចពោនឹងគឺខ្ញុំទទួលពាក្យសម្ដីរបស់លោកនេះថាធូររលុងប៉ុន្តែគុំមិនមែនពុទ្ធសាសនាទេអ្នកដែលប្រណិប័តនឹងធូររលុងហើយមានគោលដៅការចង់កំតិចសាសនាដោយចេតនាឬមិនចេតនាខ្ញុំនិយាយចឹងវិញណាគុំបន្ទុះពុទ្ធសាសនាពួកពុទ្ធសាសនាអត់មានណាកែបានទេហើយពុទ្ធសាសនាក៏អត់មានអ្នកណាមានសមត្ថភាពបកកាយពុទ្ធសាសនាដែរធូររលុងអ្នកដែលយកពុទ្ធសាសនានឹងធ្វើជាខែលធ្វើជាវៀងណូនជារបររុស៊ីហើយដើរពុទ្ធផលគេហើយសូត្រធម៌ឲ្យបានខ្លាំងឲ្យគេថាអាចលោកអាចារ្យនឹងប្រសងនឹងប៉កែណាស់បានលុយច្រើនអតណ្ហាដែលចង់បានចង់មានចង់បានអានឹងជាបញ្ហាធ្វើឲ្យរំលោភឬវិន័យសង្ឃឬគឺឲ្យគោះប្រប្រែងពីវិន័យសង្ឃធ្វើឲ្យសង្គមខ្មែរយើងមានការច្បុកច្បល់ហើយដូច្នេះច្បុកច្បល់នឹងវាមានពីចំណុចសំខាន់ច្បុកច្បល់នឹងគឺដោយសារតែអ្នកគ្រប់គ្រងពុទ្ធសាសនានឹងមិនស្គាល់ច្បាស់ថាពុទ្ធសាសនាហើយអ្នកខ្លះទៀតដូចប្រសងខ្លះទៀតគាត់ឃើញថាពុទ្ធសាសនានឹងអត់មានគ្រប់គ្រាន់ទេអត់ពេញលក្ខណៈទេហើយគាត់ទៅបង្កើតប្រសងមួយទៀតប្រសងឯករាជ្យហើយពិចារណាមើលប្រសងឯករាជ្យមិនឯករាជ្យតើយ៉ាងដូចម្តេចខ្ញុំឆ្កល់មែនតើណាឆ្កល់ជាលោហតរបស់ក្រសួងធម្មការនឹងអនុញ្ញាតឲ្យមានប្រសងតាផ្ដេះតាផ្ដាស់ប្រសងឯករាជ្យអីហ្នឹងគឺយ៉ាក់មកឥឡូវហ្នឹងដល់ឯករាជ្យពេលទៅឃើញដើរទៅទៀមកាហ្វេដើរមើលរបស់របរហ
ើយបើដើរមើលរបស់របរទៅអានឹងជារឿងមួយយូរទៅដើរចូលក្នុងបនណាណាយូរទៅម៉ាសាអីញ៉ៃញ៉ៃហើយខ្ញុំសូមទោសខ្ញុំមិនតិចទៀនប្រសងទេអ្វីដែលខ្ញុំនិយាយទៅគឺខ្ញុំការពារពុទ្ធសាសនាហើយទប់ស្កាត់ប្រសងតែពាក់ច្បងចពោធ្វើជាប្រសងនឹងប៉ុន្តែក្នុងទីដៅគាត់គឺចង់បានលុយចង់បានចង់មានចង់ធ្វើសេដ្ឋីវាមានសពគ្រប់បែបយ៉ាងហើយខ្ញុំឃើញក្រសួងធម្មការនឹងធ្វើបង្ងើយគ្មានអាធ្វើក្បាលអីអញអញធ្វើចាច់តែចិត្តអញដូចអត់មានអីដោះស្រាយពីបញ្ហានឹងគួរតែក្រសួងធម្មការនឹងចេញមុខមកនិយាយពពលបញ្ហាពុទ្ធសាសនាដែលសពថ្ងៃនឹងវាអញញ៉ៃសពគ្រប់បែបយ៉ាងគួរតែគាត់ចេញមកនិយាយប៉ុន្តែគាត់អត់មានចេញមកនិយាយគឺរដ្ឋមន្ត្រីក្រសួងធម្មការនឹងគឺយ៉ាប់មែនតែនហ្មងណាខ្ញុំសូមបញ្ជាក់ដូច្នេះហើយបើសិនជាគាត់គ្រប់គ្រងពុទ្ធសាសនាហើយគាត់អសមត្ថភាពហើយគាត់មកមិនដឹងជាចង់បានអីទួលនីតិអីមានបានអីហើយទៅឲ្យពុទ្ធសាសនានឹងដាំក្បាលចុះឡើងសពគ្រប់បែបយ៉ាងធ្វើឲ្យខូចពុទ្ធសាសនាអ្វីដែលយើងទុកជាសាសនាខ្ញុំថាសាសនារបស់រដ្ឋទេខ្ញុំថាសាសនាពុទ្ធសាសនាគឺសាសនានៅក្នុងបេះដូងខ្មែរយើងទាំងអស់គ្នាមកពីជាហើយដូច្នេះយើងទីពឹងទៅលើអ្នកគ្រប់គ្រងបើអ្នកគ្រប់គ្រងមិនអើពើទេខ្ញុំឃើញឥឡូវហ្នឹងប្រសងហ្នឹងគឺថាគេនិយមដើរពីអ្នកបងបាយទៅអង្គុយកោកតាក់ខ្លាផឹកកាហ្វេទៅហើយមើលនេះមើលនោះកាន់របស់គេយកមកថើបយកមកអង្អែលវាជុលពេកវាជុលពេកហើយទាំងហ្នឹងគឺក្រសួងធម្មការគឺប្រងើយមកគឺអត់ធ្វើអីទាំងអស់ចឹងមកមានបានការអីក្រសួងធម្មការនឹងបើសិនជាមិនមើលរឿងពុទ្ធសាសនាយើងឲ្យបានមានស្ដាប់ធ្នាប់ហើយគាត់គិតតែដល់កម្លាំងចិត្តប្រសងខូចខូចដែលមានបំណងចោលកំទេចពុទ្ធសាសនានឹងហើយសប្ដាហ៍នេះខ្ញុំមើលកញ្ចក់ខ្លួនឯងដែលក្នុងនាមខ្ញុំជាកូនខ្មែរហើយយើងកាន់ពុទ្ធសាសនាឲ្យទុកឲ្យសាសនានឹងបាណាបាណីដោយសពថ្ងៃវាទៅអត់ទេវាទៅអត់ទេឥឡូវហ្នឹងថ្ងៃណាមួយខ្ញុំនឹងយកបញ្ហាហ្នឹងមកផ្សព្វផ្សាយតាក់ទងទៅនឹងវិន័យសង្ឃហ្នឹងហើយឃើញប្រសងដើរទៅពីស្ពាខ្ញុំសុំទោសធម្មតាខ្ញុំនិយាយប្រសងទៅនិមន្តប៉ិនប្រសងដែលខ្លៃខ្លួនខ្ញុំមិនហៅថាប្រសងទេហើយប្រសងណាដែលពាក់ច្បងចពោហើយមិនគោរពវិន័យដែលមានបំណងអាក្រក់សម្រាប់ពុទ្ធសាសនានឹងក៏ខ្ញុំអត់ហៅថាប្រសងដែរហើយដូចនេះខ្ញុំមិនអោយតម្លៃប្រសងខូចទេខ្ញុំផ្ដល់តម្លៃប្រសងពិតប្រកបដែលគោរពពុទ្ធសាសនាអានឹងបានខ្ញុំហៅនិមន្តប្រសងដែលខូចខិលសត្វជើងកាងថាកັບចាក់ឃើញទេកັບចាក់មិនត្រូវស្លាប់អាស៊ីពូតក៏មានអាស៊ីស្បូវក៏មានអាស៊ីស្មៅក៏មានសពគ្រប់បែបយ៉ាងអស់ហើយណាហើយក្រសួងធម្មការអញមិនខ្វល់អញមានឡានជីហើយអញមានប្រាក់ខែហើយអញមានទូនីតិហើយអញទៅណាគេគោរពកន្លែងហ្នឹងព្រោះអញជារដ្ឋមន្ត្រីក្រសួងធម្មការហើយដូច្នេះអញអត់ខ្វល់អញ្ចឹងលោកនេះខ្ញុំសូមជំរាបថាខុសអីខុសចោះបន្តគុំតិចទៀនពុទ្ធសាសនាយើងមានសិទ្ធិតិចទៀនប្រសងដែលមានគោរពវិន័យយើងមានសិទ្ធិតិចទៀនប្រសងដែលចង់បដូរពុទ្ធសាសនាឲ្យទៅជាពុទ្ធសាសនាមួយឯករាជ្យ
នឹងហើយមានតែប៉ុណ្្នឹងប៉ុន្តែសួរថារដ្ឋហើយនឹងសាសនាមួយណាខ្លាំងជាងអ្នកណាខ្លាំងជាងខ្ញុំអត់អាចប្រៀបធៀបបានទេពីព្រោះដូចយើងមិនអាចប្រៀបធៀបថាតើបុរសហើយនឹងស្ត្រីអ្នកណាខ្លាំងជាងយើងខ្លាំងជាងស្ត្រីមែនប៉ុន្តែត្រូវយើងទទួលស្គាល់ថាក្នុងចម្រិតណាមួយស្ត្រីគេអាចធ្វើបានបុរសអត់អាចធ្វើបានទេដូច្នេះមានលក្ខណៈទាំងសងខាងបុរសមិនអាចជំនួសស្ត្រីហើយស្ត្រីមិនអាចជំនួសបុរសប៉ុន្តែយើងសហការគ្នាទាំងពីរទាំងស្ត្រីបុរសអានឹងយើងមានការជឿលឿនហើយដូចសាសនានិងរដ្ឋសាសនាធ្វើឲ្យបានច្បាស់ឲ្យស្របទៅនឹង 84,000 ព្រះធម្មខណ្ឌហើយរដ្ឋធ្វើកិច្ចការងារច្បាស់លាស់ទៅតាមរដ្ឋធម្មនុញ្ញហើយយើងត្រូវមានកាតព្វកិច្ចមួយចាំបាច់សុខចិត្តបូជាជីវិតដើម្បីជាតិអានឹងមិនបញ្ហាទេប៉ុន្តែសម័យឥឡូវនេះគេថាអត់បូជាជីវិតទេអាណាយកអីយកទៅអាណាបូជាជីវិតសិតអាមនុស្សឈួតអាមនុស្សឆោតតាងាប់ទៅមិនបានប្រើជាតិទៀតដូច្នេះវាមិនមែនប្រើជាតិទេបើងាប់ទៅមិនមានអ្នកណាបំផ្លាញជាតិតទៅទៀតអានឹងរឿងនោះវាអញ្ចឹងណាយើងសូមអរគុណ